Hi everyone, welcome to Study English. Today we study about how to use have, and have got in part 3. បាទជំរាបសួរកូនទាំងអស់គ្នាក៏ដូចជាអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះលោកគ្រូនឹងបន្តមេរៀនអំពីរបៀបនៃការប្រើប្រាស់ពាក្យ have និងពាក្យ have got នៅក្នុងភាគទី3បន្តទៀតមុនចូលដល់មេរៀនសូមកូនទាំងអស់គ្នាជួយចុចពាក្យ subscribe channel របស់ខ្ញុំបាទម្នាក់មួយផងបាទអូខេឥឡូវយើងមើលណាOkay, when we are talking about possession, relationships, illness, and characteristic of people or things, we can use either have or have got. យើងប្រែថាពេលពួកយើងកំពុងនិយាយអំពីកម្មសិទ្ធិអំពីសាច់ញាតិអំពីសាច់ញាតិឬញាតិសន្តានអំពីជំងឺអំពីលក្ខណៈរបស់មនុស្សឬវត្ថុគឺយើងអាចប្រើបានទាំងពីរគឺយើងអាចប្រើបាន have has ឬក៏ have got ឬក៏ have got. The have got forms are more common in an informal style. ចឹងពាក្យ have got ទម្រង់ have got នេះគេប្រើច្រើនជាលក្ខណៈមិនផ្លូវការណាជាទម្រង់មិនផ្លូវការគេ have got has the same meaning as have and both are used as present tense ចឹង have got ហ្នឹងក៏មានអត្ថន័យដូចពាក្យថា have ដែរដូចពាក្យថា have ដែរហើយទាំងពីរហ្នឹងត្រូវបានគេប្រើនៅក្នុងបច្ចុប្បន្នកាលក្នុងបច្ចុប្បន្នកាល Note ចំណាំថា have got is not the present perfect augment ចឹង have got នេះមិនមែនជាទម្រង់របស់ present perfect មកពីពាក្យថាគេនោះទេ To make questions and negative sentence with have or has we normally use the auxiliary verb do ការបង្កើតទម្រង់សំណួរនិងទម្រង់បដិសេធនៅជាមួយពាក្យថា have ឬក៏ពាក្យថា has ជាធម្មតាយើងប្រើគេស័ព្ទជំនួយមួយគឺ do ក៏បានឬក៏យើងប្រើ does គេ do does To make questions and negative sentence with have got or has got គេ have got ឬក៏ has got we use the auxiliary verb have អូខេអញ្ចឹងការយើងប្រើបង្កើតជាទម្រង់សំណួរនិងបដិសេធជាមួយពាក្យថា have got ឬក៏ has got យើងត្រូវយើងប្រើគេស័ព្ទជំនួយគឺជំនួយគេ have គេពាក្យ have ឬក៏ពាក្យ has ក៏បានដែរជាទូទៅពាក្យ have got ឬក៏ has got យើងប្រើតាមបែបអង់គ្លេសបែបចក្រភពអង់គ្លេសគឺយើងហៅថា British ហើយបើយើងប្រើពាក្យថា has ឬក៏ពាក្យថា have យើងប្រើតាមអង់គ្លេសបែបអាមេរិកាំងចឹងយើងប្រើមួយណាក៏បានដែរណាអូខេឥឡូវយើងទៅមើលការសម្គាល់ដែលយើងបានរៀនហើយនៅការពីភាគ1និងភាគ2អូខេអញ្ចឹងការពីភាគ1ភាគ2យើងបានរៀនហើយណាអំពីអត្ថន័យវាឥឡូវខ្ញុំសូមសង្ខេបម្ដងទៀតគេ to indicate position to show what something belong to someone អញ្ចឹងបង្ហាញពីកម្មសិទ្ធិដើម្បីបង្ហាញរឿងអ្វីមួយដែលជាកម្មសិទ្ធិរបស់នរណាម្នាក់ណាគេឧទាហរណ៍ថា he has got a computer ឬក៏ she has a computer នាងមានកុំព្យូទ័រមួយ they have got bicycles ឬក៏ they have bicycle ពួកគេមានកង់ to describe people animals or things គេពណ៌នាអំពីមនុស្សសត្វហើយនិងវត្ថុដូចជា
she had got long hair នាងមានសក់ពណ៌វែងឬក៏ she had long hair នាងមានសក់វែង my father had got blue eyes ឬក៏ my father had blue eye បងប្អូនប្រុសខ្ញុំមានភ្នែកពណ៌ខៀវ to indicate family members or relatives ចឹងបញ្ជាក់ឬបង្ហាញពីសមាជិកគ្រួសារឬក៏សាច់ញាតិគេ Mark had got 2 brothers ឬក៏ Mark had 2 brothers Mark មានបងប្អូនប្រុស2នាក់ to express a temporary stress គេពិពណ៌នាឬក៏បញ្ជាក់បង្ហាញអំពីអ្វីដែលកើតឡើងជាបណ្ដោះអាសន្នណាគេអ្វីដែលកើតឡើងជាបណ្ដោះអាសន្នដូចជាជំងឺណា he had got a cold ឬក៏ he had a cold នាងមានជំងឺផ្សាយបានណាជំងឺនេះការចំពោះនាងជាបណ្ដោះអាសន្ន they have got a problem ឬក៏ they have a problem ពួកគេមានបញ្ហាមួយបាទនៅត្រង់ចំណុចទាំងអស់នេះខ្ញុំបានមករៀនរួចហើយនៅក្នុងភាគទី1និងភាគទី2អញ្ចឹងខ្ញុំគ្រាន់តែបង្ហាញឡើងវិញត្រួសតែប៉ុណ្ណោះនៅក្នុងភាគទី3នេះយើងរៀនអំពីទម្រង់គេបដិសេធនិងសំណួរតែប៉ុណ្ណោះដើម្បីបញ្ចប់មេរៀនអំពី have got and had got តោះ let's go បាទនេះគឺជាទម្រង់របស់ពាក្យ have និងពាក្យ have got អូខេ positive គេ positive ស្រប negative បដិសេធ question សំណួរអូខេនៅត្រង់ចំណុចនេះកូនទាំងអស់គ្នាអាចមើលនៅក្នុងវីដេអូនេះផ្ទាល់ណាមើលរូបមន្តនៅក្នុងវីដេអូនេះផ្ទាល់ណាហើយពាក្យទាំងអស់នេះប្រើនៅក្នុង present គេ simple ទាំងអស់ណាអូខេឥឡូវយើងទៅមើលអំពីឧទាហរណ៍ដូចទាំងអស់គ្នាគេ have ចឹងគេ positive គេ positive ពាក្យ have ពាក្យ have ហ្នឹងគេ have positive I have a nice car ខ្ញុំមានឡានមួយគេ negative I don't have a motorbike ខ្ញុំមិនមានម៉ូតូមួយនោះទេគេទម្រង់សំណួរគេ dash ចកគេ dash ចូលគេ dash ចូលហើយឲ្យចប់តើចូលមានការងារមួយឬអូខេ answer yes he does គេ yes he does អូខេឥឡូវយើងទៅមើលកន្លែងពាក្យថា have got គេ have got ម្ដងអូខេ positive ស្រប I have got a nice car ខ្ញុំមានឡានមួយគេទម្រង់ negative ទម្រង់បដិសេធ I haven't ឬក៏ I have not got a motorbike I haven't got a motorbike ខ្ញុំមិនមានម៉ូតូមួយទេអូខេ question ទម្រង់សំណួរគេ has ចូល got a job តើចូលមានការងារមួយអូខេ answer ចម្លើយ yes he has អូខេអញ្ចឹងលោកគ្រូបញ្ជាក់ម្ដងទៀតគេពាក្យ have ឬក៏ពាក្យ has គេ have ឬក៏ has យើងពាក្យយើងប្រើជាមួយ are you វិដី has យើងប្រើជាមួយ he she it ហើយយើងប្រើនៅក្នុងអង់គ្លេសបែបអាមេរិកាំងពាក្យ have got ឬក៏ពាក្យថា had got ភាគច្រើនយើងរៀនតាមបែបអង់គ្លេសបែបចក្រភពអង់គ្លេសឬយើងហៅថាអង់គ្លេសបែប British គេ British អូខេវីដេអូលោកគ្រូសូមបញ្ចប់តែត្រឹមប៉ុណ្ណេះបើមានកន្លែងណាខ្វះខាតអីសូមលោកគ្រូអ្នកគ្រូដែលមានចំណេះដឹងភាសាអង់គ្លេសច្រើនជាងខ្ញុំខន្តីអធិស្ឋានដល់ខ្ញុំផងបាទអរគុណសូមជម្រាបលា